អពីគូម៉ាក់គីមឥឡូវអ្នកគ្រប់គ្រងកំពុងអពេលឃើញអ្នកដេតនឹងយ៉ាយ៉ាបង្ហាញទង្វើនេះក្រោយមកពីស្វីគូស្នេហ៍កម្ពុជារ៉ាប្រុសស្រីល្បីថៃជាក្រុមពេជ្រប្រចាំប៉ុស្តិ៍ទូរទស្សន៍លេខ3យ៉ាយ៉ានឹងអ្នកដេតដែលមហាជនភាគច្រើនស្គាល់ច្បាស់តាមរយៈសមត្ថភាពនិងរូបសម្រស់ជាពិសេសគឺភាពស័ក្តិសមគ្នារវាងតារាប្រុសស្រីមួយគូនេះ ថ្មីៗនេះក្រោយពេលបង្ហាញវត្តមានចូលរួមក្នុងថ្ងៃពិសេសរបស់ម៉ាគីមនៅឯប្រទេសស្វីសយ៉ាយ៉ានឹងអ្នកដេតត្រូវបានអ្នកគ្រប់គ្រងរំពឹងថាជាគូបន្ទាប់ដែលនឹងមានដំណឹងល្អឆាប់ៗដោយមិត្តសម្លាញ់របស់ខ្លួនមិនខានលើពីនេះទៅទៀតក្រោយត្រឡប់មកពីដំណើរកំសាន្តនៅក្រៅប្រទេសបានប្រមាណផងគូស្នេហ៍តារាប្រុសស្រីមួយគូនេះក៏នាំគ្នាបង្ហាញភាពអែមល្ហែមដាក់គ្នានៅលើបណ្ដាញសង្គមភ្លាមដោយយ៉ាយ៉ាបានប
ខ្ញុំមិនអាចទទួលបានទេ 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 ខ្ញុំមិ